វជនម្នាក់ដែលគេស្គាល់ថាជាសិស្សរៀននៅអង្គការមិត្តសម្លាញ់ក្រុមត្រូវក្រុមជនសង្ស័យមួយក្រុមព្រួតកាត់និងវាយរហូតលេងដឹងស្មាត់ដីហើយប្លន់យកម៉ូតូទៅបាត់បាទហេតុការណ៍នេះកើតឡើងកាលពីវេលាម៉ោង 12:10 នាទីរំលងអាធ្រាត្រឈានចូលថ្ងៃទី25ខែកញ្ញានៅតាមបណ្ដោយផ្លូវព្រះមុនីវង្សទល់មុខនឹងមជ្ឈមណ្ឌលការិយាល័យពាណិជ្ជកម្មស្ថិតនៅក្នុងសង្កាត់បឹងរាំងខណ្ឌដូនពេញហើយជនរងគ្រោះរូបនោះត្រូវបានដឹងថាមានឈ្មោះរិទ្ធចំណែកម៉ូតូត្រូវបានប្លន់យកទៅបាត់មានម៉ាក State ពណ៌សលីខ្មៅតាមជនរងគ្រោះថាមុនកើតហេតុខ្លួនបានជិះម៉ូតូតាមបណ្ដោយផ្លូវលេខ174លុះមកដល់ក្បែររបងវត្តកោះក៏លេចមុខជនសង្ស័យមួយក្រុមមានគ្នា6នាក់ជិះម៉ូតូ3គ្រឿងបានដេញវាយខ្លួនដោយប្រើដាវនិងខ្សែក្រវ៉ាត់ដោយសារតែភ័យខ្លាំងពេកខ្លួនក៏ព្រួលម៉ូតូរត់ចុះរត់រហូតដល់ផ្លូវព្រះមុនីវង្សខាងមុខមកចាប់មណ្ឌលការិយាល័យពាណិជ្ជកម្មក្រុមជនសង្ស័យបានដេញខ្លួនទាន់ក៏កាត់នឹងវាយបណ្ដាលឲ្យរងរបួសក្បាលនិងដៃដួលនៅនឹងកន្លែងបន្ទាប់មកក្រុមជនសង្ស័យក៏ទៅយកម៉ូតូរបស់ខ្លួនជីករត់បាត់ទៅក្រោយកើតហេតុរថយន្តសម្បុរបានមកអន្តរាគមន៍ដឹកយុវជនរងគ្រោះទៅសង្គ្រោះនៅមន្ទីរពេទ្យភ្លាមៗដោយមិនឃើញមានកម្លាំងសមត្ថកិច្ចចូលមកដល់កន្លែងកើតហេតុនោះឡើយសូមបញ្ជាក់ថានៅតាមបណ្ដោយផ្លូវជុំវិញបរិវេណវត្តកោះនេះគឺមានតែងតែមានករណីវាយប្លន់ជាញឹកញាប់តែមិនដែលឃើញមានកម្លាំងសមត្ថកិច្ចចូលទៅអន្តរាគមន៍ទាន់ពេលវេលាឡើយបាទនេះមកពីសមត្ថកិច្ចខ្ជិលបាទបើដឹងតែកន្លែងនេះអត់សារមានរឿងដាក់កវ៉ាល់ឲ្យច្រើនទៅទៀតអាខ្លាអីណៃហោះជើងហ្នឹងចាចុះរវល់កវ៉ាល់យ៉ាងតិចទៅបានដើម្បីការពារប្រជាពលរដ្ឋយើងការពារសិស្សនិស្សិតយើងការពារបងប្អូនយើងដែលគាត់ជាជនសុខត្រង់បាទកុំឲ្យគាត់ជួបតែរឿងភ័យខ្លាចហើយយើងមើលថាសុខទេសយើងមានសន្តិភាពទាំងមូលប៉ុន្តែខាងក្នុងមិនមែនទាំងមូលទេតែសារមានចោលកម្មសុខណាក៏មានប្រទេសណាក៏មានប៉ុន្តែយើងកុំឲ្យវាកាត់ឡើងដដែលដដែលកន្លែងកន្លែងហ្នឹងច្រើនឡើងពេកចា៎បាទប្រជាពលរដ្ឋថាបាទអត់ញឹកពេកតែកំហុសដដែលនៅតែមិនដែលចាប់តាមម្ដងប៉ារ៉េវ៉ាត់កោះម្ដងប៉ារ៉េវ៉េតអង្តែនទូលទូវាមានម្ដងមកកន្លែងទូលໄផៃចាទូកោកទូអីបាទវាមានកន្លែងហើយកន្លែងដដែលដដែលហ្នឹងហើយមុខសញ្ញាខ្លះរូបភាពចេញហៅជារបៀបថាស្រីហៅម៉ូយអញ្ចឹងទៅអើមកតាក់មកវាយភោះមកដុំថ្មយកម៉ូតូបាត់ណែអានឹងរឿងវាអញ្ចឹងហើយមុខសញ្ញាដឹងទាំងអស់មិនមែនសំប៉លិសយើងដឹងទេមូលដ្ឋានគាត់ដឹងបានណាអញ្ចឹងនេះសូមជួយការពារគាត់ផង